ប្អូនទស្សនិកជនដែលចង់មកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះមុំសៀនឹងបង្ហាញបងប្អូនពីវិធីធ្វើឲ្យស្បែកសម៉ត់រលោងនិងបំបត្តិកន្លែងដែលខ្មៅខ្លាំងដោយប្រើគ្រឿងផ្សំតែ3មុខប៉ុណ្ណោះប្រសិនបើបងប្អូនចង់បានស្បែកដែលរលោងនិងភ្លឺថ្លាជាងមុនរូបមន្តនេះអាចជួយបងប្អូនបានប្រើបានទាំងបុរសនិងនារីឥឡូវសូមទៅមើលពីរបៀបធ្វើទាំងអស់គ្នាគ្រឿងផ្សំដែលយើងនឹងត្រូវការមានដូចជាថ្នាំដុសធ្មេញដែលជួយឲ្យធ្មេញសសាប៊ូដុំក្រូចនិងក្រូចឆ្មាដំបូងយើងត្រូវឈូសសាប៊ូដុំក្រូចរបស់យើងហើយយើងត្រូវការប្រហែល1ស្លាបព្រាបាយបងប្អូនអាចប្រើសាប៊ូដុំក្រូចប្រភេទផ្សេងទៀតក៏បានបន្ទាប់មកទៀតដាក់ថ្នាំដុសធ្មេញ1ស្លាបព្រាបាយការលាយបញ្ចូលគ្រឿងផ្សំទាំងពីរមុខនេះរួមគ្នានឹងជួយឲ្យស្បែកសភ្លឺថ្លានិងបំបត្តិកន្លែងដែលខ្មៅខ្លាំងបានយ៉ាងមានប្រសិទ្ធភាពនិងយ៉ាងឆាប់រហ័សធ្វើឲ្យស្បែករបស់បងប្អូនទន់រលោងនិងសភ្លឺជាងមុនភ្លាមរួចហើយយើងត្រូវដាក់ទឹកក្រូចឆ្មា1ស្លាបព្រាបាយបន្ទាប់មកយើងត្រូវយកល្បាយនេះទៅដាក់ក្នុងទឹកក្តៅដែលបានដាំពុះដើម្បីឲ្យវារលាយហើយបន្តកូររហូតដាក់គ្រឿងផ្សំទាំងអស់រលាយចូលគ្នាបានល្អរូបមន្តធ្វើឲ្យស្បែកសរបស់យើងគឺបានរួចរាល់សូមលាបល្បាយនេះនៅលើស្បែករបស់បងប្អូនហើយទុកចោលរយៈពេល15ទៅ20នាទីលាងជម្រះចេញជាមួយទឹកធម្មតាលាបឡេផ្ដោះសំណើមដែលបងប្អូនប្រើរាល់ដងសូមប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍ដើម្បីទទួលបានលទ្ធផលឆាប់ដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅទន់និងសជាងមុនតាំងពីការប្រើប្រាស់លើកដំបូងសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើបងប្អូនយល់ថាវីដេអូនេះមានអត្ថប្រយោជន៍សូមជួយចុច like ចុច share និងចុច subscribe YouTube Channel របស់នាងខ្ញុំផងណាសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ